ទេវតាមាន8សញ្ជាតិមានសញ្ជាតិទេវតាសញ្ជាតិនាគសញ្ជាតិយក្សសញ្ជាតិសម្ព័ន្ធសញ្ជាតិកន្ធប់សញ្ជាតិអសិលជាតិបិសាចក៏ទេវតាដែរសញ្ជាតិនាគក៏ទេវតាដែរតែមិននាគពស់ទេអានាគពស់នេះដេរឆានទេនាគមួយទៀតទេវតាដែលនៅក្នុងដីទេវតាហ្នឹងក៏ឈ្មោះថានាគដែរអញ្ចឹងអភិសង្ខារភព31នោះណាត្រូវគិតថាពេលដែលស្លាប់ហើយទៅកន្លែងណាតាមមិនបានគិតហើយស្លាប់ទៅតាមតែនេះជិះឡានតាក់ស៊ីអត់ដឹងថាចង់ទៅណាប៉ុណ្ណឹងបក់ដៃហៅតាក់ស៊ីខ្ញុំឲ្យ50000តាក់ស៊ីចុះឯណាយាយតាទៅចេះជិះទៅដល់វាមិនដឹងដាក់ឯណាវាដាក់អាកន្លែងលហលហេវអត់មនុស្សអត់មនីហ្នឹងបាយក៏អត់ទឹកក៏អត់ទៅរឿងមិនចឹងព្រោះយើងមានទិសដៅតែខ្ញុំចង់ទៅភ្នំពេញភ្នំពេញហ្នឹងតាណាអញ្ចឹងបានអាត្មាចេះសួរអ្នកមកពីណាណាមកពីពេញពេញហ្នឹងវាតាណាពេញហ្នឹងតែតែពេញហ្នឹងតែកូនចាំពេញហ្នឹងតាណាអូពេកភ្នៅអញ្ចឹងទៅបឹងតបែកអីចឹងទៅចូលប្រាប់អញ្ចឹងមិនបានដឹងគោលដៅរបស់យើងពេញតាណាពេញហ្នឹងចូលពេញឲ្យត្រូវមើលពេលពេញនៅវត្តភ្នំចុះមុខយ៉ាងគេថាពេញដែរតាក្នុងវិញចឹងអញ្ចឹងរៀនកំណត់គោលដៅអញ្ចឹងបានយើងមានលុយជិះហើយជិះទៅដល់គោលដៅដែលយើងចង់បានធ្វើបុណ្យហ្នឹងក៏ដូចគ្នាដែរយាយតាអស់លោកទាំងអស់នាំគ្នាធ្វើទានបរិច្ចាគទ្រព្យសម្បត្តិតើបរិច្ចាគហើយទៅណាចង់ទៅណាអត់បើធ្វើបុណ្យអត់ចង់ទៅណាអត់ដឹងផងធ្វើបុណ្យអស់ពីចិត្តធ្លាក់ទៅអបាយភូមិក៏មានដូចភរិយាផងប្របាទទុំពិសាមួយធ្វើបុណ្យដែរស្លាប់ទៅកើតនរកដោយសារតែទោសអត់ធ្លាប់ធ្វើបាបទេក្រោយមកក៏បានរួចចាក់ទុកទោសអីចឹងទៅធ្វើបុណ្យអស់ពីចិត្តស្លាប់ទៅកើតយៈប្រយ័ត្នប្រយ័ត្នព្រោះបុណ្យវាមិនមែនរុញទៅឋានសួគ៌ប្រយ៉ាងទេវារុញទៅច្រើនកំណើតតែអ្នកធ្វើបុណ្យល្អទៅកើតឆ្កែក៏មានដែរប៉ុន្តែក៏ឆ្កែហ្នឹងវានៅជាមួយអ្នកប្រកបដែរឆ្កែហ្នឹងវាគ្រាន់បើដែរបុណ្យខ្លះវារុញឲ្យទៅកើតគូដែរប៉ុន្តែគូនោះគូអសុបរាជអីចឹងទៅបុណ្យហ្នឹងក៏វាញ៉ាំងមកកើតមនុស្សដែរប៉ុន្តែមនុស្សកើតកំណើតខុសគ្នាខ្លះទៅកើតចំតកូលប្រឲ្យមហាប្រទៀតខ្លះកើតទៅក្នុងតកូលមានឲ្យមហាមានទៀតណាតែអញ្ចឹងឯងធ្វើអត់បើយើងអត់កំណត់ទិសដៅទេអាហ្នឹងទៅតាមតែព្រាវហ្នឹងគឺថាវាអត់ដឹងថានៅតាណាដល់ប៉ុណ្្នឹងឯងខុសទេទេគុណថាវាមិនខុសទេតែដឹងនៅតាណាប៉ុណ្្នឹងឯងតែបើសិនតែយើងកំណត់គោលដៅហើយយើងដឹងថាទៅណាហើយអត់កំណត់ទិសដៅអត់មានតាមគេថាទេណាអត់មានគេថាតែនេះស្រួលទៅនោះស្រួលអត់មានទេមានតែមួយគឺយើងកំណត់គោលដៅយើងព្រោះយើងសម្រេចចិត្តច្បាស់លាស់ហើយខ្ញុំមកខ្ញុំកណារឿងនៅរស់ខ្ញុំកណាអត់ភ័យទេគោលដៅមានរួចអស់ស្រេចទៅហើយហើយរឿងស្លាប់ទៅទៀតក៏អត់ភ័យដែរព្រោះកំណត់គោលដៅរួចបាត់ទៅហើយថាទៅណាហ្នឹងអញ្ចឹងស្លាប់ថ្ងៃហ្នឹងឧទាហរណ៍បើនិយាយឲ្យចូលស្ដាប់ងាប់ថ្ងៃហ្នឹងងាប់ឆ្នាំក្រោយងាប់ខែក្រោយទៅមុខទៀតស្លាប់ក៏អត់បញ្ហាដែរព្រោះយើងកំណត់គោលដៅរួចបាត់ហើយហ្នឹងតែប៉ុណ្្នឹងឯងណាស់តែយើងអត់កំណត់គោលដៅតើភ័យចាប់ថ្ងៃហ្នឹងដើរមកធ្វើបុណ្យអញ្ចឹងទៅវិញពេទ្យវាស់ថាអូនេះឯងស្លាប់ស្អែកភ័យហ្មងភ័យសាមមិនភ័យលហេមលហាមអត់គិតអីចេញទេប៉ុន្តែបើមានទិសដៅហើយគ្រាន់តែថាអូអញ្ចឹងចប់ថ្ងៃហ្នឹងទៅបានដល់ទិសដៅដែលគង់គិតនោះហើយប៉ុណ្្នឹងតាហើយដូចខ្ញុំកណ្ដាលមកតែត្រូវស្លាប់វាអត់ភ័យទេព្រោះយើងកំណត់ទិសដៅដែរគ្រាន់តែធ្វើដំណើរពីហ្នឹងទៅកន្លែងទិសដៅមួយទៀតតែប៉ុណ្្នឹងហើយហើយបើយើងមានទិសដៅនោះហើយតែស្ដាយអាទិសដៅគ្រាន់តែផ្ញើខ្លួនមកផ្លែហ្នឹងទាំងអស់គ្នាស្ទើរផ្ញើខ្លួនដែរផ្ញើខ្លួនក្នុងសម្បករូបរាងកាយហើយវិញ្ញាណនៅធាតុនៅទេដែរគេចេះរាប់អានទៅនោះអស់រូបអស់ធាតុអស់វិញ្ញាណហ្នឹងទៅមានតែរូបអញ្ចឹងឲ្យស្អាតចិន្តានារីហ្នឹងស្អាតណាស់បុរសហ្នឹងស្អាតណាស់មានវិញ្ញាណមានធាតុនៅជាទីពេញចិត្តនៃមនុស្សផងទាំងឡាយឥឡូវសាក់ស្លាប់ហើយលើកជូនមើលប្រគេរិគុណគ្រូសូត្រស្ដាំយកទុកក៏ស្អាតណាស់នាងហ្នឹងក៏យក អត់អត់ទៅនេះទៅនោះអ្នកណាហ៊ានយកអត់ប៉ុណ្ណឹងតែតែឥឡូវនៅឲ្យអ្នកអាស្អាតមួយមកដើរមកស្អាតដាច់គេណាទាំងអស់គ្នាមើលចង់បានដាច់ចោលពិតឥឡូវគ្នារុញទៅនេះទៅនោះអត់មកជាតែអត់អញ្ចឹងហ្នឹងហើយបើបាននៅស្រស់ស្រស់អញ្ចឹងអីទេណាអានៅក្តៅអ៊ុនអ៊ុនអីទេតស្ទាទៅរឿងទៅជិះក៏មិនសូវអីប្រហែលដែរហ៊ានលើកដាក់លើឡានខ្លះតែតែរៀងល្បេះតិចតិចមកចាប់ផុយសាច់តិចមកហើយភ្នែកទៅរៀងលៀនតិចមកច្រមុះហើយភ្នែកហ្នឹងហូរឈាមមកក្រហមក្រហមតិចមកខ្ទុះចាប់ផ្ដើមបែកវិញទៅគាត់និយាយអ្នកតាលេទឹកមកនេះចឹងខ្ញុំបានថារឿងទាំងអស់វាមិនមែនសឹកតែជារឿងដែលយើងមកគ្រាន់បើអីជាមួយនឹងរូបកាយហ្នឹងទេហ្នឹងហើយគ្រាន់បើនឹងមានវិញ្ញាណនឹងធាតុនៅទេហើយវិញ្ញាណធាតុហ្នឹងមានកុងត្រាទេមើលអ្នកណាបានចោះកុងត្រាហើយថាអាយុនឹងរស់ឲ្យបានប្រហែលអត់ប៉ុណ្ណឹងផ្ដិតមេដៃមានតែឃើញតែខ្ចីលុយលក់ដីលក់ផ្ទះទិញផ្ទះអីចឹងទៅឃើញមានទឹកដីដៃចុះអាផ្ដិតមេដៃតែសុំឲ្យកុងត្រានេះអាយុឈ្មោះកនេះត្រូវតែរស់បាន85ឆ្នាំមាននៅអត់មានកន្លែងណាគេធ្វើអាកុងត្រាកន្លែងហ្នឹងឲ្យអត់អត់អញ្ចឹងវាអត់ទៀងគេរឹបអូសទៅថ្ងៃណាក៏យើងអត់ដឹងជួលផ្ទះគេមានកុងត្រាបំពេញត្រឹមត្រូវតាមកុងត្រាគឺអត់ណាមកប៉ះពាល់យើងបានទេបើប៉ះពាល់មានច្បាប់ការពារប៉ុន្តែដល់ទៅជីវិតនេះវាមានច្បាប់ណាមកការពារឥឡូវจะដើរដើរចេញពីវត្តទៅដួលព្រុសទៅនេះពីណាគេមកធានាអាយុជីវិតនឹងឲ្យអត់ហ្នឹងតែប្តឹងពីណាអត់ទេខ្ញុំមិនត្រូវងាប់ឲ្យហ្នឹងណាខ្ញុំត្រូវងាប់ស្អែកតាមិនក៏ឲ្យខ្ញុំស្លាប់ថ្ងៃហ្នឹងអាហ្នឹងបើមានប្លង់ណាហើយបើជីវិតយើងមានប្លង់រឹងទៅយើងចេះវាស់ដើរទៅថាឥឡូវប្លង់សោះស្មានត្រូវមកខែកំពង់ឆ្នាំងឯងទៅចេញផុតខែកំពង់ឆ្នាំងងាប់ហើយបើដឹងថាប្លង់ត្រឹមប៉ុណ្្នឹងទៅចេះដើរមើលព្រំបញ្ជុលហើយគាត់អត់មានប្លង់រឹងទៀតដឹងប្លង់នៅទៅណាទៅងាប់ទៅណាទៅចប់ទៅណាទៅរស់ទៅណាវាអត់ដឹងយើងគ្រប់នេះតែមិនដឹងអញ្ចឹងគឺថាកុំគ្រាន់បើត្រូវរៀនកំណត់គោលដៅជីវិតឲ្យច្បាស់លាស់ជីវិតកំណត់ទាំងនៅរស់និងក្រោយពេលស្លាប់ប៉ុណ្្នឹងឯងហើយបើធ្វើប៉ុណ្្នឹងបានហើយក៏អត់ភ័យអត់ត្រួយអីទេមិនសប្បាយក៏មិនអជាធម្មតាគេអត់សប្បាយថាគឺនឹងចេះមួយនឹងចោះមួយក៏វាមិនអមិនសប្បាយនឹងគេសរសើរក៏មិនកើតទុកនឹងគេនិន្ទាព្រោះតែយើងមិនមែនគោលដៅជីវិតយើងនៅនឹងនិន្ទានៅនឹងសរសើរអីក៏អត់គោលដៅយើងឯណោះដល់ខ្ញុំកណាអញ្ចឹងគោលបំណងធំចុងក្រោយគឺថាសូមធ្វើម៉េចឲ្យទាន់ព្រះព្រះអង្គអីព្រះអង្គអរិយមេត្រីតែសូមឲ្យបានស្ដាប់ធម៌ព្រះអង្គមិនបានដូចជាថាទៅបានផលតែរួចចាក់ទុកទៅប៉ុន្តែទន្ទឹមនឹងគោលដៅឯនោះតើបន្ទាប់ទៅក្នុងសាងសារវត្តនឹងត្រូវផ្ញើខ្លួននឹងតាណាខ្លះបើងាកមកមនុស្សឲ្យជាមនុស្សឧបតោសជាតិបើទៅជាទេវតាទៅទេវតាសមាទិដ្ឋិយើងមិនគោលដៅអីចឹងទៅវាអត់កើតហើយខ្ញុំបកស្រាយពីជំងឺបញ្ហាកាពះវៀនឬរោគបាតនឹងដំបូងវាឆ្អល់ពោះតឹងពោះបាក់បាត់ជើងបាត់ជើងមកក៏ផលរំខានគឺជ្រាឡើងលើធ្វើយើងពិបាកដកដង្ហើមថប់ដង្ហើមសម្រាប់មនុស្សចុកដៃចុកជើងដោយសារជាតិខ្យល់ជាតិអាហារនៅយូរពេលក្នុងពោះវៀនធំថ្នាំខ្ញុំគឺព្យាបាលទាំងពីរមកខ្ញុំតតមដែលបានលឿនបន្តបានអត់ជាទេខាតពេលខាតលុយហើយកតាតមមានរបៀបប្រើមានហើយសេវាដឹងជូនខាងខ្ញុំទេហើយថ្នាំកាពះនេះគឺឲ្យដើរខ្យល់ត្រជាក់ពោះត្រជាក់ពោះវៀនធំថ្នាំមើលដងបាតនេះគឺសម្រាប់ឲ្យផ្លូវលមុស្រឡះឲ្យរួញឬដងបងប្អូនកើតរបងមិនដឹងទេគាត់ថាផលលំខានគឺប៉ិនគ្រាប់ពោតគ្រាប់សណ្ដែកនៅផ្លូវលមុនៅក្នុងពោះវៀនធំក៏ផលលំខានធ្វើឆ្អល់ជ្រាលចុកឆ្អឹងក្នុងឈឺចង្កេះសម្រាប់មនុស្សថប់ថប់ដង្ហើមងឹតមុខឈឺក្បាលស្វាងភ្នែកចុកដៃចុកជើងក៏ដោយសារឈាមរត់អត់ស្រួលវាចុកឆ្អឹងក្នុងចុកចង្កេះជាតិអាស៊ីតហ្នឹងដោយសារអីទី1គឺអាហារហូបទាំងប៉ុន្មានផ្ទុកនៅពោះវៀនធំយូរម៉ោងជាតិខ្យល់ជាតិអាហារនៅយូរម៉ោងធ្វើផលលំខានឆ្អល់ពោះតឹងពោះនឹងអស់កម្លាំងអាសេះអសោះក្នុងខ្លួននឹងធ្វើឲ្យយើងពិបាកក្នុងខ្លួនរហូតអាសាកុសខ្យល់រួយកស្វាងភ្នែកក៏ដោយសារបាត់ជើងមិនអស់ដែរតែបាត់ជើងមិនអស់ឈាមរត់អត់ស្រួលទេបើពេទ្យគេហៅជាតិអាស៊ីតច្រើនជាតិអាស៊ីតច្រើនគឺបញ្ហាដោយសារបាត់ជើងមិនអស់បាត់ជើងមិនទៀងទាត់បាត់ជើងតិចតិចអញ្ចឹងធ្វើឲ្យយើងពិបាកឈឺក្បាលស្វាងភ្នែកងឹតមុខសេះសោះក្នុងខ្លួនអស់កម្លាំងហើយមនុស្សយើងសំខាន់ណាស់សម្រានឲ្យហូបតែហូបមិន បានតឹងតពោះឆ្អល់ពោះហើយអាសេះអសោះអស់កម្លាំងហ្នឹងចាប់ផ្ដើមហើយតែសម្រាប់មិនលក់ទៀតគឺកាន់តែធុតធំស្លេកស្លាំងធ្វើស្បែកយើងស្ងួតស្បែកស្អាប់ដោយសារមនុស្សស្រីស្បែកស្អាប់ស្បែកស្ងួតក៏ដោយសារជំងឺនឹងដែរលេមកពីណាគាត់ត្រូវដែរតោះតែហូបទៅដើរខ្យល់ត្រជាក់ពោះត្រជាក់ពវៀនធំបានលឿនហើយក្នុងការហូបហ្នឹងគោដាំទឹកហូបក្នុងហូបទឹកបាន2លីត្រកន្លះទៅ3លីត្រទៅថ្នាំកាពះហើយឬដុំបាត់ចូលគ្នាហើយបើសិនណាបងប្អូនមានចងល់សួរបានលេខ3ខ្សែទទួលតជាហើយបើមានចងល់គឺសួរបានរហូតតទៅជាទទួល3ខ្សែហ្នឹងទទួលរហូតគ្រប់ប្រព័ន្ធ3ខ្សែហ្នឹងហើយទៀមទាបងប្អូនហូបថ្នាំខ្ញុំគឺត្រូវការតមនឹងច្បាស់លាស់ណាស់បើតមបានកុំឲ្យខាតលុយខាតពេលរបស់វៀងកកោកហើយបងប្អូនដែលមានជំងឺនឹងតាក់ទងមកលេខទូរស័ព្ទខ្ញុំមាន3ខ្សែហ្នឹងហើយប្រគ្រោះយោបល់បានអីបានអត់បានមានបញ្ហាអីទាំងអស់សំខាន់បងប្អូនហូបថ្នាំខ្ញុំត្រូវតែតមហើយផ្ញើ25ខេត្តក្រុងគឺផ្ញើបានទាំងអស់សេវាដឹកជញ្ជូនខាងខ្ញុំចាជាកិច្ចបញ្ចប់នេះសូមជូនពរបងប្អូនទាំងអស់គ្នាដែលជួបធ្វើដំណើរទៅណាជួបតែសំណាងល្អ